ពិតទៅខ្ញុំ search មើលចុះ search ឡើងគឺឃើញមានមែនបងប្អូនអរគ្នាព្រះអង្គធ្លាប់បានសម្ដែងជាមួយនឹងឧជ្ជយៈព្រាហ្មណ៍នៅក្នុងឧជ្ជយៈសូត្រដែលព្រះអង្គសម្ដែងអំពីធម៌ដែលធ្វើឲ្យពុទ្ធបរិស័ទហ្នឹងរស់ស៊ីមានបានដែលធម៌ហ្នឹងមានតែ4អក្សរបងប្អូនអរគ្នាខ្លីមែនទែនហើយធ្វើឲ្យពុទ្ធបរិស័ទរស់ស៊ីមានបានគឺអស្ចារ្យមែនទែនខ្ញុំនឹងចែករំលែកទាក់ទិនជាមួយនឹងបាលីហ្នឹងបាលីហ្នឹងមុននឹងបងប្អូនសូត្របងប្អូនត្រូវសូត្រនមោតស្សៈ3ចប់ហើយបងប្អូនទន្ទិញថាឧអកសៈឧអកសៈឧអកសៈតែ3ដងហ្នឹងបងប្អូនទៅរស់ស៊ីទៅធ្វើការមុននឹងចូលគេងក៏ដោយបងប្អូនទន្ទិញឲ្យជាប់នឹងអាចមានសេចក្តីចម្រើនដល់ក្រុមគ្រួសារនិងបងប្អូនទាំងអស់គ្នាជាពិសេសគឺទ្រព្យសម្បត្តិតែម្ដងតើសេចក្តីនឹងមានន័យដូចម្ដេចខ្ញុំនឹងពន្យល់មួយមួយឧនឹងព្រះសម្មាសម្ពុទ្ធសម្ដែងជាមួយនឹងឧជ្ជយៈព្រាហ្មណ៍នឹងថាឧទ្ធានសម្បទាដល់ព្រមដោយការខិតខំប្រឹងប្រែងព្យាយាមស្វែងរកទ្រព្យសម្បត្តិពោលគឺមានភាពប៉ិនប្រសប់ក្នុងការងារទាំងឡាយទាំងពួងដោយគិតថាខិតខំប្រឹងប្រែងព្យាយាមមិនខ្ជិលច្រអូសមានការព្យាយាមមិនដាក់ធុរៈមិនថាការងារណាមិនថាការងារណាទេត្រូវតែមានការខិតខំប្រឹងប្រែងព្យាយាមមែនទែនបើសិនជាសិស្សានុសិស្សត្រូវខិតខំប្រឹងប្រែងព្យាយាមសិក្សារៀនសូត្រក្រេបយកចំណេះដឹងចំណេះវិជ្ជាផ្សេងផ្សេងបើសិនជាអ្នករស់ស៊ីនឹងត្រូវខិតខំប្រឹងប្រែងព្យាយាមពង្រីកមុខជំនួញត្រូវខិតខំស្វែងរកវិធីសាស្ត្រផ្សេងផ្សេងដោយការមិនខ្ជិលច្រអូសនេះគឺឧឧហ្នឹងគឺការខិតខំប្រឹងប្រែងព្យាយាមទី2គឺអអហ្នឹងគឺអរិយសម្បទាដល់ព្រមដោយការថែរក្សាទ្រព្យសម្បត្តិឲ្យបានល្អនៅពេលដែលយើងរកទ្រព្យសម្បត្តិបានហើយព្រះពុទ្ធព្រះអង្គបានសម្ដែងថាទី2ហ្នឹងគឺអហ្នឹងគឺអរិយសម្បទាដល់ព្រមដោយការថែរក្សាទ្រព្យសម្បត្តិឲ្យបានល្អពោលគឺការចេះបែងចែកទ្រព្យសម្បត្តិហ្នឹងឲ្យបានល្អទ្រព្យសម្បត្តិណាត្រូវធ្វើទានទ្រព្យសម្បត្តិណាត្រូវដើរលេងទ្រព្យសម្បត្តិណាទុកចាយវាយទ្រព្យសម្បត្តិណាត្រូវទុកចែកកូនទ្រព្យសម្បត្តិណាទុកនៅពេលដែលមានជំងឺកើតឡើងដោយយថាហេតុផ្សេងផ្សេងពោលគឺត្រូវចេះបែងចែកទ្រព្យសម្បត្តិឲ្យត្រូវទៅតាមខ្ទង់ទី3គឺកៈគឺកៈហ្នឹងគឺព្រះអង្គសម្ដែងថាកល្យាណមិតាទី3នេះគឺព្រះអង្គឲ្យយើងនឹងមានការខ្សែគប់នៅកល្យាណមិតាពោលគឺខ្សែគប់បុគ្គលណាដែលនាំឲ្យយើងចម្រើនខ្សែគប់បុគ្គលណាដែលមានភាពស្មើគ្នាដោយសិលដោយគុណធម៌ខ្សែគប់បុគ្គលណាដែលនាំឲ្យយើងនឹងមានភាពរីកចម្រើននៅមិនថាបច្ចុប្បន្ននិងនៅអនាគតទី4ហ្នឹងគឺស័កស័កហ្នឹងគឺសមជីវិតាគឺចិញ្ចឹមជីវិតដោយស្មើដោយប្រពៃពោលគឺត្រូវរក្សាសិលត្រូវចេះធ្វើទានទោះបីយើងមានវិឡា10ជាន់ក៏ដោយយើងអាចគេងក្នុងមួយយប់តែមួយបន្ទប់ទេទោះបីមានម្ហូបឆ្ងាញ់ប៉ុណ្ណាក៏ដោយក៏យើងអាចហូបត្រឹមតែមួយចំអែតទេទោះបីយើងមានឡានច្រើនប៉ុណ្ណាក៏ដោយយើងជិះម្ដងបានតែមួយទេអញ្ចឹងកាលណាបើបណ្ឌិតពិចារណាឃើញនៅហេតុដឹងហើយគឺត្រូវចិញ្ចឹមជីវិតឲ្យប្រពៃពោលគឺស្លាប់ទៅឲ្យមានគេឈ្មោះល្អជួយដល់សង្គមជាតិចេះធ្វើទានអញ្ចឹងបាលី4យ៉ាងហ្នឹងគឺធ្វើឲ្យយើងនឹងរស់ស៊ីមានបានហើយរស់នៅប្រកបដោយសេចក្តីសុខដែលព្រះអង្គសម្ដែងថានេះជាប្រយោជន៍បច្ចុប្បន្នបើសិនជាបុគ្គលបានខ្សែគប់នៅធម៌ហ្នឹងហើយរមែងចម្រើននៅពេលបច្ចុប្បន្នអញ្ចឹងបាលីហ្នឹងបងប្អូនធ្វើទន្ទិញឡើងវិញឧអកសៈអ្នកមោពុទ្ធាយអត់តាមពិតទៅខ្ញុំ search។